ញ្ជួយជាមួយនៅក្រុមតូចហើយប៉ុន្តែសួរថាអារម្មណ៍មុននឹងមានអារម្មណ៍ថាម៉េចដែរអ្នកខ្លះណាគេយំខ្លះអូអ្នកខ្លះលឺប្រាប់ខ្ញុំថាគាត់តែរំជម្រាបសួរទាំងម្ដងទៀតសូខ្ញុំសូមនិយាយជំនួសឲ្យក្រុមទាំងអស់ពួកយើងកើតមកទាំងអស់គ្នាគឺមាន project មួយដែលត្រូវធ្វើគឺពួកយើងព្យាយាមយករក sound ដែលជារបស់យើងពួកខ្ញុំមាន project ហ្នឹងដែលត្រូវធ្វើហើយខ្ញុំគិតថាវាក៏ដូចជាសិល្បករទាំងអស់គ្នាដូចគ្នាហើយបទចម្រៀងនេះមានចំណងជើងថាអនុសាសន៍បុណ្យភូមិបុណ្យភូមិមកឲ្យហើយគំនិតណាថ្ងៃទី6 7 8ខែមេសានៅវត្តកុកអំពិលហើយនេះជាបទថ្មីនៅក្នុងឆ្នាំកុំភ្លេចលោកទាំងអស់គ្នាណាឆ្នាំចសង្កាត់មិនលបអបនភូអបអបនភូមួយឆ្នាំពីរឆ្នាំបីឆ្នាំបួនឆ្នាំរហូតដល់5យើងនៅតែបន្តទំនប់សង្វាក់ឆ្លាក់ចាលអអាចគឺជាមិនដែរគួរយើងនៅចងចាំគួរយើងនៅចងចាំអាខាននេះទេអាយ៉ៃចាបេតែជុំងងខ្មៃឆៃឆៃអេសាថ្លៃភូមិបានទាំងអស់គ្នាเรียบโดยดูท้ายบอกมันสมบูรณ์ในปลายจังสาวะสมนางบองนังบ้านเมื่อไทยเรียสามันดะเสรสาหรือสมาบเสียงตีSound
ចាហៀងកាងបន្តិចនេះក៏ពិតរហ័តដងហៀងរំទុំចាឥឡូវក៏ស្លៀកអាវរំទុំតែអរគុណថ្ងៃនេះពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនតើបានចូលរួមក្នុងកម្មវិធីតន្ត្រីសប្បុរសធម៌ក៏ដូចជាបានចូលរួមសម្ដែងជាមួយនឹងក្រុមតូចដែលក្រុមតូចបានពួកយើងបានសម្ដែងបទចម្រៀងដែលមានចំណងជើងថាអនុស្សាវរីយ៍ភូមិដែលបទនេះរួមបញ្ចូលជាមួយនឹងទម្រង់យីកេចាហើយសូមជម្រាបបន្តិចដែរថាទម្រង់គឺយីកេគឺជាទម្រង់របស់ខ្មែរមួយ ដែលនៅក្នុងចំណោមទម្រង់ទាំង23ជាងចា23របស់ខ្មែររបស់ខ្មែរដែលមានចាហើយខ្ញុំខ្ញុំសប្បាយចិត្តនិងសប្បាយរីករាយហើយដែលបានសម្ដែងនៅទម្រង់យីកេមួយនេះជាមួយនឹងក្រុមភ្លេងសម័យចាអរគុណច្រើនណាស់នៅតែដែរមួយទៀតជាការសំណូមពរចានាងខ្ញុំដឹងថាអ្នកទាំងអស់គ្នាគឺជាអ្នកដែលផលិតបទចម្រៀងក៏ដូចជាមនុស្សពូកែប្រកែមែនតើប៉ុន្តែភាគច្រើនសំយ័យតិចភាគច្រើនគឺខាងផ្នែកសម័យច្រើនត្រូវអូន ចាអ្វីដែលនាងខ្ញុំចង់សំណូមពរនោះគឺថាសូមចង់ឲ្យអ្នកទាំងអស់គ្នាសម័យមែនប៉ុន្តែសូមកុំភ្លេចសិល្បៈបុរាណខ្មែរយើងចាសូមទាំងអស់គ្នាជួយតាមលទ្ធភាពដែលអាចធ្វើបានឧទាហរណ៍តិចតួចតួចដូចជាអាចយើងស្រាវជ្រាវទម្រង់ពួកខ្មែរយើងមានទម្រង់23ជាងហ្នឹងក៏មិនប្រកាសក៏តាមឯកសារប៉ុន្តែគ្រាន់ថា บ้านติดตัวในเกยโยมาสมัยจังโดยที่ตมรงจะเกยนี่จะดามคือเพื่อเชิญสกอตปันตายก็อาศัยคืนการคืนสมัยได้จังขนมเนียมพวกยังต่อคืนนี้คือเชียร์ยูเวจนก็โดยเชียร์ยูเอาไว้ก็โดยเชียร์สอดสอดตรงในประเทศเชียร์จ้าบ้านดาวดาวโจในแข่งภายในสมัยให้ส่งกลมพลิกแข่งภายในโบราณช่วยกาเปียนดังอภิวัตต์ต่างอคเนียจ้าบ้านออดโอ้ยซะสมโตใหญ่จานแต่ใจสมอกรนังสมจุดจะไว้ครั้งต่อเชียร์บัน បងប្អូនទាំងអស់គ្នាហើយបទបន្ទាប់នេះខ្ញុំបានចំណាយពេលធ្វើបទនឹងប្រហែលជាមួយខែហើយបទនេះវារៀងមិនដឹងថាទំនើបសម្រាប់អ្នកទាំងអស់គ្នាអត់ទេក៏ប៉ុន្តែខ្ញុំបានយកសលេងរបស់ខ្ញុំនេះខ្ញុំឆ្នៃ sound នឹងទៅជា drop part បទនេះវាមាន វាមានដូចច្រើនរសជាតិចូលគ្នាដូចជា hip hop តិច hip hop តិច rock តិច trap តិច ប៉ុន្តែ នៅពេលដែល drop part ហ្នឹងខ្ញុំប្រើសំឡេងខ្ញុំ ប៉ុន្តែសំឡេងខ្ញុំ ជា melody scale by ខ្មែរ check okay so បទចម្រៀងនេះ មានចំណងជើងថា ជំរាបសួរអ្នកទាំងអស់គ្នាជំរាបសួរជំរាបសួរនឹងឯងសួស្តីថ្ងៃនេះក្រុមតូចសូមស្លែងខ្លាំងមួយមកចឹងអូខេចឹងមានគេសោភិរមដេវីតនិងបិជ្ជរដ្ឋហើយនឹងបងភិជ្ជរថ្ងៃនេះបាត់ថ្មីនេះនឹងមានចំណងចឹងថាបិសាចនឹងទេវតាហើយខ្ញុំសូមសុំតោឲ្យដោយសារបាត់នេះប្រហែលជានឹងប៉ះពាល់អារម្មណ៍នឹងអស់គ្នាបន្តិចបន្តួចណា ពូមានវាយ៉ាងប្លែកហើយវាជាការ performance art មួយទៀតដែលខ្ញុំក៏ថាខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹង ready នឹងការមើលវាហើយពួកយើងជឿជាក់ថាណាគេក៏ធ្លាប់មានជំងឺសុភិតផ្លូវចិត្តដែរទេអូខេដែលពេលខ្លះវាមានសលេងអញ្ញៃអញ្ញៃយើងមួយយើងច្រើនវាមានទាំងសលេងល្អហើយពេលខ្លះវាមានបិសាចក្នុងចិត្ត
bay sai khnong chit bay sai khnong chit okay bay sai khnong chit all right so tika chap ram nyom som ba tngok khnia smong sma khnong ka srap bon ni tngok khnia let's do it ooh ooh ko te kran tai chong ai khluon ai sabai ko te dai kran tai chong ai khluon ai satisfy tai som leng kan knong we kom pong bai cha everything's all right when you believe believe khluon ai chi meri ba min slap trai tai hien ho Thank you.
បិសាចឹងអញ្ចឹងឈូសំប៉ះមួយមកអត់តែអរឲ្យបែខ្ញុំទៅខាងទេវតាខ្ញុំអ្នកទាំងអស់គ្នា Peace Joy Everybody Peace Joy សំសលេងមួយខ្លាំងឲ្យ Peace Joy មកណែសំសលេងមួយដៃស្គរ David បានទេសំសលេងឲ្យខ្លាំងឲ្យពេជ្របានទេហើយទីចុងក្រោយសំសលេងឲ្យភីរ៉ូមានទេហើយថ្ងៃនេះដែរក្រុមតូចមានដំណឹងពិសេសជូនប្រអ្នកទាំងអស់គ្នាចង់ដឹងថាអីគេអត់ពួកយើងទៅតែរៀបរៀងអាល់ប៊ុមថ្មីមួយប៉ុន្តែអាល់ប៊ុមនោះគឺអាល់ប៊ុមរបស់ Peace Chong ដែលមានចំណងជើងថាអាឡាអរ៉ៃម្ដងទៀតមានអាល់ប៊ុមមានឈ្មោះថាអាឡាStay tuned for ចុងខែនេះហើយចឹងបាទបងប្អូនណាយើងតេជួយទៅអើតគ្នាតិចទៅណាបាទសូមអរគុណច្រើនអរគុណច្រើនអរគុណពីក្រុមតូចអរគុណច្រើនអរគុណមែនតើអរគុណច្រើនអរគុណ